đợi tới đúng không rồi tao đa lên xong tao đa lên đây mày xong rồi ngâm sâu lên sâu mà tới ít xong đa lên này đợi tới xong mình sửa bùa ngâm sâu xong mình sửa ngâm đỡ xong ba tới hả xưa đấy cái chuyện mình xưa đọc bọc mày bọc bọn tọa cái này ngày đi nhung từ lên tiệc bòn chẳng hạn rồi tập bạc mà bị to mà phim cứ cái sông tới đây nha mà cái sông hay ní cứ dương chập đam chi rồi trên nhà tới ấy mà bọ máu dương chi phải chi tông cả lăng mau nó này từ xa sầm tí dương mà đo tiệc bòn như mấy ở sau đây từ lớp lớn bởi vì ste tới dạng ai chi tông xa sầm tí bởi dương ở ste tới cứ dương lươn để bà tông xa sầm tí từ đó cái pe để cái một đó cái miền kia lê nhá bà chỉ tới cái khơi kia cái máu nó cái lê sờ bái àตัวทอมนายยังเนอแต่เตะจังดักคดีตรงจังกอดมีนบานดาวแต่นาเลงยี่ทีจังเป็นมีนการจังหมอกลายมาดองคือเกสบายกี่ครั้งเหมือนกันอันนี้คือยังมออะไรปลายตึกในนี้กี่ตึกแต่ทั่วปลายเตะโดยสารปีมุนคือยังกี่ตอนทั่วจังนะคือมีนเปรย์มีนไอชาวยังกันเลยนี่ต่อไปกี่ทั่วให้คือมีนปลายตึกให้หนึ่งตึกนั้นมีนเตรย์มีนไอได้เนี่ยตอนนี้มีนชายซองไอได้เป็นแต่เป็นโตจังนะอันนี้เมื่อเตะก่อนมอเปลี่ยนเกมมีนขี้เลงสบายครั้งเหมือนกันกี่เลงฟอลปีมาใช้คือดาวคืนขี้คือรถเลงเป็นยังไงอันนี้คือปลายตึกคือกิจฟูเวงไงเนี่ยnhưng màนี่คือมาเล่นบอลพ้องไอ้มาเรียวชาเรียวซองไอ้ยำพ้องอย่างนั้นนะอย่างเบ็ดคนเบ็ดยำพ้องแต่ Hello สวัสดีបងប្អូនទាំងអស់គ្នាថ្ងៃនេះមកសប្បាយជាមួយខ្ញុំទាំងអស់គ្នាជិះតាស់តែមើលថាមានរឿងអីកើតឡើងនេះចង់ខ្ញុំទៅพูดនិយាយមួយមើលទាំងអស់គ្នាចាកាភាពរៀបខ្ចៅទៀតជាខ្ចៅបានខ្វះតបពូទឹកឆៅពូទឹកតិចហ្នឹងអញ្ចឹងនេះយើងជាសកម្មភាពដែលយើងរាវខ្យល់នេះក្តាមដែលយើងចាប់បានហ្នឹងហើយនៅក្នុងបន្លែនេះគឺខ្ចៅធំណាស់ដល់នេះឃើញទឹកចឹងទេប៉ុន្តែខ្ចៅច្រើនមិនត្រឹមតែច្រើនទេគឺវាធំទៀតចឹងណាហើយបតិចទៀតខ្ញុំនឹងនាំអ្នកនរគ្នាទៅមើលនៅបន្លែធំវិញនេះគឺបន្លែតូចទេមិនបន្លែទេទៅតិចទៀតហ្នឹងគឺទៅស្រះទឹកធំហ្មងហើយនៅក្នុងសារនឹងផងដែរគឺយើងមានតកូនមានត្រីមានអីច្រើនចឹងទៅប៉ុន្តែយើងអត់បានចុះចាប់ត្រីទេគឺយើងរាវខ្ចៅតែនៅខាងទេហើយបើចង់ដឹងថាសកម្មភាពក្នុងការរាវខ្ចៅនោះបានឬក៏មិនបានចាំទស្សនាវីដេអូនេះដល់ចប់ទៅថាមានអីកើតឡើងខ្លះហើយមកដល់នេះគឺកន្លែងនេះគឺរីងហើយប៉ុន្តែអត់មានទឹកមានខ្ចៅអីទេបាទគឺរីងអស់ហើយប្រហែលជាអីសត្វ ABC ត្រីស៊ីអស់អញ្ចឹងណាហើយនេះគឺយើងមកដល់ហើយគឺស្រះទឹកធំខ្លាំងមែនទែនហើយទឹកជ្រៅអ្នកនរគ្នាអាចនឹងលិចក្បាលអញ្ចឹងតែប៉ុន្តែយើងអត់បានចុះទេគឺយើងគ្រាន់តែរាវខ្ចៅរាវខ្យងនៅខាងហ្នឹងទេបាទមានច្រើនដែរប៉ុន្តែខ្ញុំរកតាធំទេតូចគឺខ្ញុំទុកចំពោះខ្ចៅតូចគឺយើងអត់យកទេគឺយើងទុកវិញព្រោះតូចពេកញ៉ាំក៏អត់សូវមានសាច់ដែរហើយនេះគឺយើងយកពីមែកឈើមាននៅក្នុងយើងដកចេញមកគឺមានខ្ចៅវាតោងនៅនឹងអញ្ចឹងណាអញ្ចឹងយើងបេះយកតាធំទៅតូចយើងតម្លាក់ចូលវិញអញ្ចឹងហើយអ្នកនរគ្នាកុំច្រឡំអីគឺនៅនេះមិននៅវាស្រែស្រុកស្រែចំការអីទេគឺនៅភ្នំពេញទេបាទនៅខាង EON 3ហើយខ្ញុំរាវខ្ចៅសុកហ្នឹងសប្តាហ៍ឃើញលោកបាទវាអត់ហើទៅណាខ្ញុំឆ្ងល់ក៏ដេញចាប់ពីសាកមើលដោយសារវាអត់ហើទៅណាអញ្ចឹងណាអញ្ចឹងខ្ញុំក៏ចង់ដឹងថាវាកើតអីមិនវាអត់ហើក៏នាំគ្នាចាប់វាសាកមើលហើយនឹងមើលវាបន្ទាប់ពីយើងចាប់មកគឺយើងបាន check មើលវាគឺវាមានបញ្ហាបាទបាក់ស្លាមអញ្ចឹងណាយើងក៏អត់បានយកវាដែរគឺយើងលែងវាវិញទេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាដល់ចប់